រឿងនិទានក្តៅសាច់មានបុរសម្នាក់គាត់តែងតែលួចមើលនារីនៅជិតខាងនៅពេលដែលនាងមុជទឹករៀងរាល់ល្ងាចថ្ងៃមួយនៅពេលដែលឪពុកម្ដាយរបស់នារីម្នាក់ហ្នឹងគាត់អត់នៅផ្ទះហើយគាត់ក៏ចូលមុជទឹកនៅក្នុងបន្ទប់ទឹកមួយក្បែរផ្ទះរបស់បុរសម្នាក់ហ្នឹងហើយជារឿយរឿយបុរសម្នាក់ហ្នឹងតែងតែឆ្លៀតលួចទៅមើលនារីហ្នឹងមុជទឹកជារៀងរាល់ថ្ងៃរហូតដល់ថ្នាក់គាត់នឹងបែកចិត្តបែកគំនិតមួយចង់ដាក់កាមេរ៉ានៅក្នុងបន្ទប់ទឹករបស់នាងអញ្ចឹងពេលដែលដាក់ហើយគឺអាចឆ្លៀតមើលរូបភាពគ្រប់បែបយ៉ាងនៅក្នុងបន្ទប់ទឹកហ្នឹងប៉ុន្តែគេមិនហ៊ានធ្វើទេដោយសារតែខ្លាចម្ចាស់ផ្ទះសម័យខ្លួនហ្នឹងគេប្តឹងដោយសារយើងហ្នឹងចូលដោយសារយើងហ្នឹងបំពេញទៅលើសិទ្ធិរបស់ឯកជនរបស់អ្នកជិតខាងរបស់អ្នកដទៃអញ្ចឹងគេក៏សម្រេចចិត្តថាមិនដាក់កាមេរ៉ាទេគេសុខចិត្តឆ្លៀតមានពេលមានឱកាសឆ្លៀតមើលនាងមួយទឹកតែម្នាក់ឯងដោយសារតែក្តីស្រឡាញ់ដោយសារតែការចូលចិត្តបុរសអ្នកហ្នឹងក៏បានទៅសុំនាងធ្វើសង្សារហើយនឹងសុំនាងរៀបការតែម្ដងតែនាងនឹងអត់ទាន់ព្រមទេដោយសារតែនាងនៅក្មេងរៀនអត់ទាន់ចប់នាងក៏ប្រាប់បុរសនឹងថាបើសិនជាស្រឡាញ់នាងពិតមែនអញ្ចឹងបងឯងខិតខំប្រឹងប្រែងធ្វើការខិតខំប្រឹងប្រែងសន្សំលុយទៅហើយនឹងរងចាំខ្ញុំទៅពេលខ្ញុំរៀនចប់ខ្ញុំមានការងារធ្វើពេលណាអញ្ចឹងបងឯងអាចចូលស្ដីដណ្ដឹងខ្ញុំបានក៏ប៉ុន្តែខ្ញុំអត់សន្យាថានឹងចាំបងទេឬក៏អាចយកបងឯងពេលណាបានទេអញ្ចឹងពេលនោះបុរសនឹងក៏សម្រេចចិត្តថានឹងចាំនាងដោយខិតខំប្រឹងប្រែងធ្វើការខិតខំប្រឹងប្រែងសន្សំលុយសន្សំកាក់ដើម្បីឲ្យមានប្រាក់គ្រប់គ្រាន់រៀបការជាមួយនាងចូលស្ដីដណ្ដឹងនាងតាមប្រពៃណីតាមទំនៀមទម្លាប់បុរាណរបស់ខ្មែរអញ្ចឹងថ្ងៃមួយដោយសារតែគេអត់ទ្រាំពុំបានដោយសារតែគេនឹកលឹកស្រឡាញ់នាងខ្លាំងពេកក៏លបលួចទៅមើលនាងចូលមួយទឹកតែម្នាក់ឯងពេលនោះពេលចូលទៅដល់ក្នុងបន្ទប់ពេលចូលទៅក្នុងបន្ទប់ទឹកហើយនាងនឹងក៏ចាប់ដើមដោះសម្លៀកបំពាក់ព្រោះជាទូទៅឲ្យទៅចូលក្នុងបន្ទប់ទឹកស្ងាត់ហើយគឺតែងតែដោះសម្លៀកបំពាក់មួយទឹកញីរួមទៅគឺមួយទឹកស្រាតតែម្ដងពេលនោះបុរសអ្នកជិតខាងនឹងក៏ឃើញសាច់សខ្ចីរបស់នាងឃើញសាច់ទលុកទលុនមើលទៅគួរឲ្យចង់កយគុណគួរឲ្យចង់ស្ទាបអង្អែលគួរឲ្យចង់ត្រកងបងបំបីពេលនោះហើយនាងនឹងក៏មិនដឹងខ្លួនថាមានអ្នកលបមើលទេហើយនាងក៏បានមួយទឹកតាមធម្មតាដោយមានសាប៊ូមានស្បៃសម្រាប់ដោះខ្លួនសម្រាប់ដោះមុខដោះកក់សក់អីផ្សេងផ្សេងដូចសពមួយដងបន្ទាប់មកនាងតែងតែសម្អាតនៅត្រង់កន្លែងកលៀនគៀនកោះទាំងអស់ដើម្បីឲ្យមានការស្អាតដើម្បីកុំឲ្យមានមេរោគឆ្លងផ្សេងផ្សេងនៅពេលដែលនាងសម្អាតចំប្រឡោះសំខាន់បុរសអ្នកជិតខាងនឹងក៏សម្លឹងមើលមិនដាច់ពីភ្នែកហើយក៏លន់មកថាអាយយរបស់អូនឯងក៏ល្អម្លេះស្អាតម្លេះបើសិនជាបងបានស្ទាបអង្អែលបានតកងបំបីមិនដឹងចិត្តឲ្យយ៉ាងណាទេពេលនោះហើយនាងក៏មុជទឹកលុបលាងខ្លួនហើយក៏ត្រឡប់ហើយក៏ស្លៀកពាក់ត្រឡប់មកផ្ទះវិញលុះក្រោយៗមកទៀតពេលនាងមុជទឹកបុរសនឹងក៏ឆ្លៀតទៅមើលដោយរដងមើលចុះមើលឡើងក៏ទ្រាំមិនបានហើយថ្ងៃក្រោយបាននិយាយប្រាប់នាងថាបងបានលួចមើលអូនពេលអូនមុជទឹកជាច្រើនដងមកហើយអញ្ចឹងពេលនោះនារីអ្នកជិតខាងនឹងក៏ភ្ញាក់ខ្លួនព្រឺតថាហេតុអីបានជាបងធ្វើបែបនេះហេតុអីបានជាបងមិនគោរពសិទ្ធិរបស់ខ្ញុំហេតុអីបានជាបងបំពេញមកលើរូបខ្ញុំទាំងដែលខ្ញុំមិនបានព្រមអញ្ចឹងបងដឹងទេថាវាខុសទៅនឹងប្រពៃណីហើយបងនឹងបានបំពេញលើច្បាប់សិទ្ធិឯកជនរបស់ខ្ញុំបុរសនឹងក៏និយាយថាដោយសារបងស្រឡាញ់អូនខ្លាំងពេកចង់បានអូនធ្វើជាប្រពន្ធប៉ុន្តែអូននៅយូរតម្រាំអូនរៀនចប់មិនដឹងស្មានណាហើយបងក៏សន្សំលុយសន្សំកាក់ចិត្តគ្រប់ហើយចង់សុំអូនផ្ដល់ឱកាសឲ្យបងផងបានទេបងចង់បានអូនធ្វើជាប្រពន្ធខ្លាំងណាស់ពេលនោះនាងក៏មិនដឹងនិយាយថាម៉េចដោយសារក្នុងចិត្តនាងក៏ស្រឡាញ់បុរសអ្នកជិតខាងនឹងដែរហើយក៏និយាយថាបើបងស្រឡាញ់អូនមែនហេតុអីក៏បងមិនអោយឪពុកម្ដាយចូលមកស្ដីដណ្ដឹងអូនតែម្ដងទៅ។ ចឹងមិនយូរទេត្រឹមតែ3ខែទៀតទេអូននឹងប្រឡងចប់អូននឹងរៀនចប់ហើយចឹងមិនមកយើងរៀបការសិនទៅចាំរៀបការរួចចាំអូនរកការងាររកប្រាក់ចំណូលជួយជ្រោមជ្រែងគ្រួសាររបស់យើងពេលនោះបុរសនឹងក៏សប្បាយចិត្តទៅពេលដែលនាងបើកដៃឲ្យអញ្ចឹងចាប់ពីពេលនោះមកពួកគេក៏បានជប់ពាក្យនឹងគ្នាកំឡុងពេលជប់ពាក្យហ្នឹងពួកគេតែងតែនាំគ្នាដើរលេងនាំគ្នាទៅនេះទៅនោះហើយថ្ងៃមួយពួកគេក៏ឆ្លៀតបានរួមដំណេកជាមួយគ្នាផងដែរភាគច្រើនឲ្យតែភ្ជាប់ពាក្យរួចគឺតែងតែបានរស់នៅជាមួយគ្នារួមដំណេកជាមួយគ្នាភាគតិចបំផុតដែលមិនបានប៉ះពាល់ខ្លួនប្រាណហើយអ្នកខ្លះទៀតមិនទាន់ជប់ពាក្យផងត្រឹមតែជាសង្សារផងក៏បានខ្លួនបានប្រាណរួចទៅហើយហើយមនុស្សមួយចំនួនពេលបានខ្លួនប្រាណហើយក៏បានគ្នាជាប្តីប្រពន្ធហើយមួយចំនួនទៀតគឺមិនបានគ្នាទេគឺបែកគ្នាព្រាត់ប្រាសគ្នាដោយសារតែមិនយល់ពីចិត្តគ្នាអញ្ចឹងសូមបងប្អូនជួយថែរក្សាទំនៀមទម្លាប់ប្រពៃណីតាមទំនៀមទម្លាប់របស់ខ្មែរលុះត្រាតែយើងរៀបការរួចទើបអាចរស់នៅជាមួយគ្នាដេកជាមួយគ្នាបាន។